បាទសួស្តីបងប្អូនដែលកំពុងទស្សនាវីដេអូនេះបាទឥឡូវនេះខ្ញុំមកដល់បឹងហើយបាទប្លង់ហ្នឹងគឺនិយាយទៅបឹងតែមួយទេការមកលេងការវែកមុនបានមួយអញ្ចឹងណាហើយថ្ងៃនេះមកលេងបឹងហ្នឹងដូចគ្នាក៏ប៉ុន្តែប្លង់ផ្សេងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំលេងពីនុយបាទពីបងប្អូនយេប្អូនដេរួចហើយនេះគេបងប្អូនប្អូននេះចាប់យូរហើយទុកប្រោះទុកណាយូរហើយកន្លះខែហ្នឹងហើយមួយទី2គឺកូនកង្កែបហ្នឹងហើយកូនកង្កែបដេប្អូនដេដូចគ្នាថ្ងៃពីនុយហ្នឹងហើយបងប្អូនមុនគេគឺលេងកូនកង្កែបចាអូខេបងប្អូនចាំតាមដានវីដេអូរបស់យើងចា Let's go ហ្នឹងហើយបងប្អូនឥឡូវខ្ញុំដូរទីតាំងណាមកលេងនៅខាងមុខនេះវិញមកមិញរុញម៉ូតូកាត់ស្រែមិញអេហត់ដែរបងប្អូនកាត់នេះតាមភ្លឺស្រែទៅកន្លែងនេះវាភក់គេបូបទឹកដាក់ស្រែដាក់ស្រូវយទៅវាហៀទឹកទៅក្រោមមានណានោះរុញម៉ូតូតាំងវាគុំអាស័យនោះមកតាមភ្លឺស្រែកកកខប់មកអេហត់ដែរហ្នឹងហ្នឹងហើយដល់សាលេងនៅនោះវាខ្យល់ពេកឥឡូវខ្ញុំដូរមកលេងឆ្លងចាស់នៅកន្លែងនេះម្ដងអត់ដឹងមើលមើលមកនេះវាវាបាំងបឿននេះទៅអត់ស្អាតខ្យល់មើលនោះមិនខ្យល់ខ្លាំងគាត់ទៅលឺតែខ្យល់វូវូអេហត់ដល់កណ្ដងកណ្ដីខ្ញុំឡើងហ្នឹងសិន
ទៅទៅមកទៅមានប្លង់ណាអត់មានទេតើលេខណាអូខេតោះយើងមកគប់ទៅមកបងប្អូនចាំមើលវីដេអូហ្នឹងហើយប្រឡែងអី2ឯង3ដូចហ្នឹងឯង3កន្លែងអត់មានខាំអីមួយទេឥឡូវថ្ងៃលិចហើយអញ្ចឹងខ្ញុំសាដងសាអីរួចហើយរៀបចំវិវ័នរួចហើយហើយរងចាំព្រឹកស្អែកខ្ញុំនឹងធ្វើវីដេអូមួយទៀតបបោកដូចគ្នាប៉ុន្តែទៅត្រើយខាងនោះបងប្អូនពួកអត់ដែរបានទៅត្រើយខាងនោះលេងទៅត្រើយខាងនេះហ្នឹងហើយបងប្អូនមកប្លង់អេមចុយមកប្លង់មកកប្លេមកស្អាតប្លង់នោះបបោរឃើញឯងនោះខំកន្លែងនោះមួយផ្ទាំងមិញនោះចាយទឹកតែខ្ញុំគប់កន្លែងនេះគប់យូរដែរអត់មានឃើញខំទេតែឥឡូវឈប់គប់តែវាខំអត់ដឹងមិនខំឡើងឡោកទឹកចាយហ្មងកន្លែងនេះខ្ញុំស្អែកគប់សាក់មើលកន្លែងនោះទៀតណាអត់ដឹងដល់មូលហេតុអីបានវាអត់ខំទៅយើងសាដងសាអីបានវាខំយី
ហ្នឹងហើយអរគុណបងប្អូនក្នុងចាំទស្សនាវីដេអូបន្តទៀតនៅថ្ងៃស្អែកថ្ងៃអូខេបងប្អូនបាយបាយ